លោកតាមនីឥសីសាងពីថ្មសំលៀងជូព្រៃហ្នឹងហើយសាច់កដាញ់ស្អាតណាស់ហ្នឹងហើយហើយតាមតាមត្រឹមនេះឡើងលើនេះប្រហោងប្រហោងធំក្រុមស្បង់ណាក្រុមស្បង់ជុំនៅបាតបលាំងមានបច្ចុប្បញ្ញាក្អែកវិជ័យសង្គ្រាមទាំង6ហ្នឹងហើយអត់មានតារិស័យទេហើយនឹងមានមានលៀបជ័យនឹងបញ្ញាកងោកហើយបាតបលាំងបិទដោយក្លំរកាខ្មៅហ្នឹងហើយសម្រាប់លោកតាមអិស័យមួយអង្គនេះបច្ចុប្បញ្ញាក្អែកច្រើនហ្នឹងហើយតាមនីយស័យសាងពីថ្មសំលៀងជូព្រៃហ្នឹងហើយសាច់កដាញ់ស្អាតណាស់ហ្នឹងហើយហើយតាមតាមត្រឹមនេះឡើងលើនេះប្រហោងប្រហោងធំក្រុមស្បង់ណាក្រុមស្បង់ជប់នៅបាតបលាំងមានបច្ចុប្បញ្ញាក្អែកវិជ័យសង្គ្រាមទាំង6ហ្នឹងហើយអត់មានតារិស័យទេហើយនឹងមានមានលៀបជ័យនឹងបញ្ញាកងោកហើយបាតបលាំងបិទដោយក្លំរកាខ្មៅហ្នឹងហើយសម្រាប់លោកតាមអិស័យមួយអង្គនេះបច្ចុប្បញ្ញាក្អែកច្រើនហ្នឹងហើយ